និងសរុបព្រឹត្តិការណ៍ប្រចាំថ្ងៃបាទបងប្អូនតាមពិតព័ត៌មានសំខាន់នៅរាត្រីនេះគឺជាព័ត៌មានដែលបងប្អូនឮតាំងតែពីមួយថ្ងៃវល់ល្ងាចទៅហើយគឺដំណឹងតាក់ទងនឹងក្រុមប្រតិភូរដ្ឋាភិបាលក្រៅប្រទេស$23ឯករាជ្យនេះគឺនាំគ្នាយកបណ្ដឹងដូសៀឯកសារបន្ថែមយកទៅដាក់នៅតុលាការព្រំប្រទានអន្តរជាតិគឺខាងការិយាល័យរដ្ឋអាជ្ញាហើយនៅថ្ងៃមិញនេះគឺពួកគាត់បានចូលជួបរដ្ឋអាជ្ញាទៅហើយដែលខាងរដ្ឋអាជ្ញាអញ្ជើញតំណាងឲ្យរដ្ឋាភិបាលកម្ពុជាក្រៅប្រទេសនេះគឺមែនតើទៅពួកគាត់ប្រមូលគ្នា4នាក់ដែលមានមនុស្សសំខាន់មានលោកអ៊ុំសំអានអ៊ូសាម៉ាឌីលោកស្រីថិតកំហ៊ុននិងលោកស្រីអ៊ូលិនដាដែលអ្នកទាំង4នេះសុទ្ធតែស្ពាយអេវ៉ាយវ៉ាន់ភ័ស្តុតាងទៅម្នាក់មកវលីម្នាក់មកបលីដែលចូលទៅជួបរដ្ឋអាជ្ញានៅក្នុងការដែលតាមលិខិតអញ្ជើញឬក៏កោះហៅក្រុមនេះដើម្បីចូលទៅបំភ្លឺបន្ថែមតាក់ទងនឹងបណ្ដឹងរបស់ពួកគាត់ដាក់កាលពីដើមខែកុម្ភៈអញ្ចឹងបណ្ដឹងរបស់សហគមន៍ខ្មែរយើងក៏ដាក់ទៅច្រើនមានលោកមូនពេជ្រមានអីដែរក៏ប៉ុន្តែអ្វីដែលសំខាន់ប្រហែលជាទម្ងន់នៃបណ្ដឹងដែលដាក់ទៅដោយរដ្ឋាភិបាលក្រៅប្រទេសនេះមានភ័ស្តុតាងច្រើនដោយសារតែយើងដឹងហើយបណ្ដឹងរបស់ខាងរដ្ឋាភិបាលក្រៅប្រទេសនេះគឺដាក់ដោយមានទីប្រឹក្សាច្បាប់មួយរូបដែលជាអ្នកច្បាប់អន្តរជាតិគឺលោកមេធាវី Richard Rogers លោក Richard Rogers ជាមេធាវីអន្តរជាតិជនជាតិអង់គ្លេសដែលធ្លាប់ធ្វើការនៅសាលាក្តីយ៉ាងច្រើនឆ្នាំហើយជាប្រធានអង្គភាពការពារក្តីនៅសាលាក្តីខ្មែរក្រហមទៀតផងដែលអញ្ចឹងទៅនៅពេលដែលលោកផ្ដល់ប្រឹក្សាយោបល់អំពីនីតិវិធីច្បាប់តើប្តឹងគេរឿងអីចំណុចអីអាចចំណុចដែលសំខាន់នេះចូលទៅក្នុងអ្វីដែលសាលាក្តីអន្តរជាតិតុលាការព្រំប្រទានអន្តរជាតិ ICC នេះចាប់អារម្មណ៍ក៏ប៉ុន្តែបងប្អូនត្រូវចាំថាការដែលដាក់សំណើឬក៏ពាក្យបណ្ដឹងចូលទៅសាលាក្តីមែនតើគេមិនហៅថាពាក្យបណ្ដឹងទេព្រោះតុលាការព្រំប្រទានអន្តរជាតិនេះមិនប្រើពាក្យថាជាពាក្យបណ្ដឹងទេគឺប្រើពាក្យថាជាលិខិតស្នើឲ្យស៊ើបអង្កេតឬក៏ចោទប្រកាន់អ្នកណាម្នាក់ដើម្បីបើកការស៊ើបអង្កេតព្រោះអធិបុលរបស់អ្នកដាក់ពាក្យបណ្ដឹងនេះគឺគ្រាន់តែជាអ្នកដែលយកកម្មវត្ថុនៃបញ្ហាយកទៅដាក់ឲ្យគេហើយអ្វីដែលសំខាន់គឺតុលាការព្រំប្រទានអន្តរជាតិ ICC នេះគឺមានភាពបាត់បែនទន់ភ្លន់ណាស់អ្នកណាក៏ដាក់ប្តឹងបានដែរអ្នកវាល្អអញ្ចឹងណាបងប្អូនច្បាប់កំណត់នៅក្នុងមាត្រា15នៃលក្ខន្តិកៈនៃក្រុងរ៉ូមដែលជាលក្ខន្តិកៈកំណត់ការគ្រប់គ្រងតុលាការព្រំប្រទានអន្តរជាតិ ICC នេះគឺតម្រូវថាអ្នកណាក៏ដាក់ប្តឹងបានដែរទាំងប្រជាពលរដ្ឋឯកជនម្នាក់ក៏ដាក់បានជារដ្ឋាភិបាលក៏បានអង្គការសង្គមស៊ីវិលក៏បានជាក្រុមក៏បានជាអ្នកណាក៏បានដែរគឺគេអត់រើសដើមបណ្ដឹងទេក៏ប៉ុន្តែសួរថាតើបណ្ដឹងហ្នឹងគេចាត់ការឬក៏មិនចាត់ការវាអាស្រ័យទៅលើការិយាល័យរដ្ឋអាជ្ញាដូច្នេះហើយបានជាការិយាល័យរដ្ឋអាជ្ញាហ្នឹងគាត់ត្រូវការប្រមូលភស្តុតាងពេលដែលគាត់ឃើញបណ្ដឹងទៅគាត់ប្រមូលហើយអ្វីដែលខាងរដ្ឋាភិបាលក្រៅប្រទេសដាក់ប្តឹងទៅនេះគឺប្រហែលជាអាចមានទម្ងន់ភស្តុតាងសមនឹងអ្វីដែលជាការឈ្លានពានរបស់ថៃផងទើបគេក៏ហៅពួកគាត់ដើម្បីឲ្យចូលទៅថែមឯកសារមិនមែនជាការកោះហៅទៅចូលដើម្បីធ្វើសវនាការទេដូច្នេះខ្ញុំនឹងបកស្រាយរឿងនេះលម្អិតបន្តិចដើម្បីឲ្យបងប្អូនមួយចំនួនបានយល់ពីនីតិវិធីរបស់តុលាការនេះផងហើយឈប់ស្រមើស្រមៃរវើរវាយខ្លាំងពេកព្រោះមកដល់ម៉ោងនេះខ្ញុំឃើញប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសស្ទើរតែទាំងអស់ហើយសាទរអបអរជូនពរបន់ស្រន់សូមឲ្យដំណើរយកពាក្យបណ្ដឹងដាក់ទៅតុលាការព្រំប្រទានអន្តរជាតិ ICC នេះបានជោគជ័យហេតុអីបានជាប្រជាពលរដ្ឋខ្មែរស្ទើរតែពេញស្រុកខ្មែរនិងនៅក្រៅប្រទេសនាំគ្នាអបអរសាទរដោយសារតែពួកគាត់អស់សង្ឃឹមនឹងរដ្ឋាភិបាលកម្ពុជាដែលមិនព្រមដាក់ប្តឹងថៃទៅតុលាការព្រំប្រទានអន្តរជាតិក្នុងនាមខ្លួនជាម្ចាស់ផ្ទះដែលជារដ្ឋាភិបាលដែលអះអាងថាស្របច្បាប់នោះផ្ទុយទៅវិញគឺទុកឲ្យរដ្ឋាភិបាលក្រៅច្បាប់ក្រៅប្រទេសដែលមែនតែនទៅចោតប្រកាន់ថាក្រុមគ្នានឹងខុសច្បាប់មិនខុសច្បាប់ឥឡូវនេះវាលែងសំខាន់រឿងត្រូវច្បាប់មិនត្រូវច្បាប់ហើយសំខាន់លែងគិតពីរឿងឆ្មាសបល់អីហើយសំខាន់ឆ្មានឹងចេះចាប់កដោអត់ឥឡូវឆ្មាដែលអាចចាប់កដោបានហ្នឹងគឺឆ្មារបស់រដ្ឋាភិបាលក្រៅប្រទេសនេះឯងព្រោះដោយសារអីពួកគាត់សាច់ការរបស់គាត់គឺយកអាបណ្ដឹងហ្នឹងដាក់ទៅឥឡូវនេះគឺត្រូវខាងរដ្ឋអាជ្ញាគេក៏ហៅសួរថាតើក៏ហៅនេះអាចនឹងចេញទៅជាបណ្ដឹងចេញទៅជាការស៊ើបអង្កេតចេញទៅជាការចោទប្រកាន់យើងអត់ទាន់ដឹងក៏ប៉ុន្តែវាជាចំណុចចាប់ផ្ដើមមួយដែលមិនមែនសុករដ្ឋអាជ្ញានៅតុលាការមួយក៏ហៅមនុស្ស
ឬក្រុមណាមួយឲ្យចូលទៅបំភ្លឺបន្ថែមទេវាជារឿងមួយដែលកម្រណាព្រោះតុលាការនេះគឺមានបណ្ដឹងសំណុំរឿងច្រើនណាស់ស្អេកស្កះដែលគេដោះស្រាយមួយឆ្នាំនៅកដូសៀគេពេញទៅលើតុហេតុអីបានគេមកចាប់អារម្មណ៍រឿងខ្មែរព្រោះដោយសារតែមិនឃើញមានបណ្ដឹងពីរដ្ឋាភិបាលកម្ពុជានេះឯងឥឡូវនេះគឺការដែលដាក់ប្តឹងទៅនេះពួកគាត់មិនមែនទៅតែម្នាក់ឯងទៅទៀតគឺមានញត្តិរបស់ប្រជាពលរដ្ឋរហូតដល់ជិត2សែនសម្លេងឯណោះដូច្នេះច្រើនណាពួកគាត់ហាក់បីដូចជាទៅជាមួយមនុស្សប្រហែល2សែននាក់អញ្ចឹងច្រើនដែរឥឡូវនិយាយពីនីតិវិធីរបស់តុលាការនេះតើនេះគឺជាការចូលទៅបំភ្លឺចូលទៅបើកសវនាការឬក៏ចូលទៅយ៉ាងម៉េចព្រោះអីយើងដឹងហើយមកដល់ម៉ោងហ្នឹងគឺក្រមគ្រប់គ្រងគណៈបកការអំណាចហ្នឹងគឺថាប្រសាចតែម្ដងនៅពេលដែលបងប្អូននៅលើពិភពលោកសាទរជាភាគច្រើនលើសលប់ប្រជាពលរដ្ឋដោយថាលួចសាទរទាំងក្នុងចិត្តក៏ចឹងដែរប៉ុន្តែមានក្រុមឃោសនិកគណៈបកការអំណាចគឺគណៈបកប្រជាជនកម្ពុជាប្រសាចតែម្ដងគឺថាស្រោះគ្នាវាយប្រហារក្រុមរដ្ឋាភិបាលក្រៅប្រទេសនេះគ្រប់ចំណុចខ្ញុំជឿថាការវាយប្រហាររបស់ពួកគាត់គឺជាការដែលពួកគាត់ខ្វះព័ត៌មានហើយធ្វើតាមគ្នាចំពោះខ្ញុំថានេះគឺជាការហែកសញ្ញាឆ្នោតរបស់គណៈបកប្រជាជនកម្ពុជាចោលទេក៏ប៉ុន្តែគណៈបកប្រជាជនកម្ពុជាក៏អត់ហាមឃាត់ហើយរដ្ឋាភិបាលកម្ពុជាក៏មិនហាមឃាត់ដែរព្រោះអីយុទ្ធនាការរបស់ពួកគាត់មិនចង់ឲ្យរដ្ឋាភិបាលក្រៅប្រទេសនេះមានកិត្តិយសកេរ្តិ៍ឈ្មោះល្បីដែលអាចធ្វើអ្វីប្រសើរជាងរដ្ឋាភិបាលកម្ពុជាទេក៏ខ្លាចបាក់មុខអាការខ្លាចបាក់មុខជាជាងត្រេកអរសាទរមានមុទិតាជួយសហការគ្នាគាត់បែរទៅជាទាញទម្លាក់ឬក៏ក្តិចត្រួយទៅវិញរឿងនេះគឺជារឿងដែលអកុសលមែនតើបងប្អូនក៏ប៉ុន្តែប្រជាពលរដ្ឋខ្មែរសម្រាប់ខ្លួនឯងទៅថាតើអ្នកណាជាតួអង្គចិត្តអាក្រក់អ្នកណាជាតួអង្គចិត្តល្អអ្នកណានៅខាងថៃឲ្យប្រកាសព្រោះក្រមរដ្ឋាភិបាលក្រៅប្រទេសនេះដាក់ពាក្យប្តឹងថៃដើម្បីឲ្យថៃសងសំណងកម្ពុជាខូចខាតទាមទារពី100,000 លានទៅដល់300,000 លានដុល្លារនៃការខូចខាតដូច្នេះអ្នកណានឹងបានផលគឺប្រទេសកម្ពុជាប្រជាប្រដ្ឋខ្មែរដ៏កំសត់របស់យើងមិនមែនថៃទេព្រោះប្តឹងថៃឲ្យសងខ្មែរមិនមែនបានន័យថាកាន់ជើងថៃទេបានន័យថាទាឲ្យថៃទទួលខុសត្រូវអញ្ចឹងអ្នកដែលទប់ថៃទប់ក្រុមនេះមិនឲ្យប្តឹងគឺជាអ្នកនៅខាងណាបងប្អូនសម្រាប់ខ្លួនឯងខ្ញុំអត់ដឹងទេអញ្ចឹងបានថាខ្ញុំថាពេលខ្លះយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនកម្ពុជានេះហាក់បីដូចជាមានបទពិសោធន៍ច្រើនដែរក៏ប៉ុន្តែពេលខ្លះគាត់ធ្វើដូចជាផ្ដេសផ្ដាស់ច្រើនហើយខ្ញុំមិនដឹងថាជាយុទ្ធនាការផ្ដេសផ្ដាស់ឬក៏ជាភាពរវើរវាយពួកគាត់ឬក៏ដល់ដំណាក់កាលតល់ច្រកហើយគឺដល់ទីអវសាននៃរបៀបដឹកនាំរបស់គណៈបកនេះក៏មិនដឹងព្រោះអីចេញមកគឺហាក់បីដូចជាហែកស្លឹកឆ្នោតខ្លួនឯងចោលហើយខ្ញុំនិយាយពីរឿងពួកគាត់តវ៉ាគាត់ទៅររឿងក្រុមនេះថា AI ទេអា ICC នឹងគ្មានបានទៅដល់ទេយករូបនឹងមកកាត់តទេលោកអ៊ុំសំអាននឹងក៏មិនបានទៅក្រុមនឹងនាំគ្នានឹងទៅទេសចរអីតែពីមុខថតទៅអីចឹងឡាក់នឹងឡាក់មិនបានចូលទៅខាងក្នុងហើយបើចូលទៅខាងក្នុងហេតុអីក៏អត់ថតរូបឲ្យគេមើលព្រោះយើងចូលទៅក្នុងហេតុអីក៏មិនថតរូបអាពេលជួបរដ្ឋអាជ្ញាហ្នឹងក៏មិនថតរូបពេលដែលបើកសវនាការហ្នឹងធម្មតាសវនាការសាធារណៈហេតុអីក៏មិនថតរូបបង្ហាញច្រើនរឿងទៀតជួនកាលឃើញតែស្លាកបិទថាជាអ្នកដែលទៅគេហៅ visitor ពាក្យថា visitor ហ្នឹងគឺបានន័យថាភ្ញៀវដែលចូលទៅក្នុងអាគារហ្នឹងឃើញពាក់ស្លាកហ្នឹងអីអញ្ចឹងលាក់នឹងលាក់អូយ100ចម្ពោះខ្ញុំថាការដែលលើកឡើងរបស់ឃោសនិកគណៈបកប្រជាជនកម្ពុជាឬរដ្ឋាភិបាលខ្មែរក្នុងការវាយប្រហារក្រុមអ្នកតែខំប្រឹងយកបណ្ដឹងទៅប្តឹងនៅតុលាការព្រំដែនអន្តរជាតិនេះគឺជាការដែលខ្វះការពិចារណាច្រើននិងលុះត្រោកក្រោមការដែលស៊ីឈ្នួលឬក៏អីអញ្ចឹងឬក៏អាចថាខ្វះព័ត៌មានច្រើនខ្វះការគិតពិចារណាឲ្យបានល្អិតល្អន់ហើយមិនដឹងនីតិវិធីរបស់តុលាការនេះជួនកាលក៏ចេះតែថាឬមួយក៏ពួកគាត់អាចរករឿងក្រុមរដ្ឋាភិបាលក្រៅប្រទេសនេះវិញដែរព្រោះលោកហ៊ុនម៉ាណែតថាបានដាក់ពាក្យប្តឹងទៅតុលាការព្រំដែនតុលាការយុត្តិធម៌អន្តរជាតិតាំងពីខែមិថុនាឆ្នាំ2025មករួចទៅអត់ឃើញមានជូនដំណឹងអត់ឃើញមានរូបជាមួយមន្ត្រីតុលាការអីហើយក្រុមបពប្រឆាំងអីឬក៏ប្រជាពលរដ្ឋចេះតែដូចថាលើកទឹកចិត្តឲ្យរដ្ឋាភិបាលបង្ហាញមកប្រកាន់ដៃនឹងបង្ហាញអីអត់មានដូចគ្នាដល់អញ្ចឹងអានេះគឺជាការសងសឹករបស់ពួកគាត់វិញចុះការលោកហ៊ុនម៉ាណែតរដ្ឋាភិបាលកម្ពុជាដាក់សមសម្បត្តិមួយទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ នោះរួចក៏ម្នាក់ទាឲ្យបង្ហាញរូបបង្ហាញអីហើយអត់មានបង្ហាញថាអានឹងផទេកុហកទេចុះឥឡូវខ្លួនឯងមិនក៏មិនបង្ហាញបង្កាន់ដៃបង្ហាញរូបបង្ហាញលិខិតអញ្ជើញអីចឹងដែរទៅអានេះគឺជាការបំផ្លាញគ្នាទេមែនតើទៅបើយើងនិយាយឲ្យមែនតើគឺជាការប្រឹងតែឲ្យខាតជាតិខ្មែរវាអត់មានចំណេញអីទេ
ព្រោះម៉ោងហ្នឹងយើងគួរមូលមាត់គ្នាមិនមែនអ្នកដែលគួរប្របាក់ចិត្តជាងគេគួរតែថៃទេមិនមែនខ្មែរទេនិយាយទៅម៉ោងហ្នឹងអ្នកដែលភ័យជាងគេគួរតែថៃអត់មានជនជាតិខ្មែរណាម្នាក់ត្រូវភ័យទេត្រូវត្រូវរំភើបត្រូវសាទរប៉ុន្តែដល់ពេលមានខ្មែរយើងចាប់ផ្ដើមមួម៉ៅក្តៅក្រហាយនឹងការដាក់ពាក្យទៅតុលាការព្រហ្មទណ្ឌអន្តរជាតិយើងចាប់ផ្ដើមឃើញខ្មែរយើងកាន់តែប្រទេសផ្ដាស់ហើយឥឡូវខ្ញុំបកស្រាយម្ដងទៀតបងប្អូនណានីតិវិធីដាក់ប្តឹងថៃទៅតុលាការព្រហ្មទណ្ឌអន្តរជាតិតុលាការនេះគឺតាមមាត្រា15នៃក្រមឬក៏លក្ខន្តិកៈក្រុងរ៉ូមគឺបានអនុញ្ញាតឲ្យបងប្អូនណាដាក់ពាក្យប្តឹងក៏បានដែរមិនចាំបាច់តែរដ្ឋាភិបាលមិនចាំបាច់តែអង្គការសង្គមស៊ីវិលមិនចាំបាច់តែម្នាក់ពីរនាក់3នាក់ច្រើននាក់ស្អីក៏បានដែរស្អីក៏គេទទួលដែរហើយពាក្យថាដាក់ពាក្យបណ្ដឹងទៅឬក៏ជូនដំណឹងឬក៏ប្រាប់តែថាសេចក្តីស្នើសុំឲ្យគេស៊ើបអង្កេតអីហ្នឹងមិនមែនបានន័យថាគេចាត់ការភ្លាមទេដូច្នេះនីតិវិធីក្នុងការស៊ើបអង្កេតមុននឹងឈានទៅដល់ការបញ្ជូនរឿងទៅជំនុំជម្រះគឺគេត្រូវប្រមូលភស្តុតាងសិនព្រោះតុលាការព្រហ្មទណ្ឌអន្តរជាតិខាងអាយកានេះត្រូវប្រមូលភស្តុតាងឲ្យគ្រប់ក្នុងដៃមូលហើយក្រុមគេចាប់ផ្ដើមសិក្សាឯកសារភស្តុតាងហ្នឹងបើមានភស្តុតាងគ្រប់គ្រាន់ជឿជាក់ថាមានអក្រិតកម្មកើតឡើងថៃពិតជាឈ្លានពានកម្ពុជាតាមអ្វីដែលជាការដាក់ភស្តុតាងរបស់អ្នកដែលស្នើសុំនេះអញ្ចឹងខាងអាយកាតុលាការព្រហ្មទណ្ឌអន្តរជាតិនឹងស្នើទៅអង្គបុរេជំនុំជម្រះនៅតុលាការព្រហ្មទណ្ឌអន្តរជាតិគេមានអង្គបុរេមួយទៀតគឺបានន័យថាជាអ្នកដែលសម្រេចសេចក្តីថាតើគួរឲ្យរដ្ឋអាជ្ញានេះបើកការស៊ើបអង្កេតឬក៏អត់វានៅដំណាក់កាលច្រើនណាស់មិនមែនចូលភ្លាមទៅស្រាប់ទៅចេញមកចូលក្នុងសវនាការតតាំងក្តីគ្នាតតាំងក្តីអ្ហ្មិចបើអត់ទាន់មានដីកាឲ្យស៊ើបអង្កេតសំណុំរឿងហ្នឹងផងហ្នឹងតើតែចេញស៊ើបអង្កេតសំណុំរឿងហើយនៅពេលដែលសំណុំរឿងគេស៊ើបអង្កេតទៅរយៈពេលប្រហែលខែជាក់លាក់ទៅគេរកឃើញថាថៃមេយោធាថៃមេដឹកនាំថៃពិតជាចូលដៃក្នុងការឈ្លានពានទឹកដីកម្ពុជាឬក៏ធ្វើឲ្យស្លាប់ប្រជាប្រដ្ឋស៊ីវិលខូចខាតហេដ្ឋារចនាសម្ព័ន្ធជនភៀសសឹកអីឡាក់នឹងឡាក់នៅពេលនោះឯងបានជាគេចេញដីកាចោតប្រកាន់ពេលដែលគេចេញដីកាចោតប្រកាន់គេនឹងកោះហៅគេអត់កោះហៅដែលគេនឹងកោះហៅមេដឹកនាំយោធាថៃឬក៏មេដឹកនាំថៃដើម្បីឲ្យចូលទៅសវនាការឬអាចចេញដីកាចាប់ខ្លួនទៅទៀតអានេះក្នុងករណីដែលនៅពេលដែលមានដីកាបែបនេះនៅពេលហើយបានជាគេរៀបចំការវិភាគសវនាការបញ្ជូនរឿងនេះទៅជំនុំជម្រះបើអត់ទាន់បានដល់ចំណាក់កាលសវនាការទេគឺអ្វីដែលធ្វើនេះគឺជានីតិវិធីសម្ងាត់នីតិវិធីស៊ើបអង្កេតគឺជានីតិវិធីសម្ងាត់ហើយនីតិវិធីសម្ងាត់នេះគេកម្រឲ្យយើងឃើញជាសាធារណៈណាតាមពិតក្រមខាងរដ្ឋាភិបាលក្រៅប្រទេសនេះក៏រំលោភបំពានគោលការណ៍រក្សាការសម្ងាត់នៃនីតិវិធីរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិនេះដែរបើយើងនិយាយឲ្យមែនតែនទៅគឺរឿងស្អីក៏ដោយសូម្បីតែលិខិតគេជូនដំណឹងហៅយើងឲ្យចូលទៅជួបនេះក៏ជារឿងសម្ងាត់ដែរក៏ប៉ុន្តែរដ្ឋាភិបាលក្រៅប្រទេសនេះគាត់ដើម្បីបង្ហាញតម្លាភាពគាត់សុខចិត្តផ្សព្វផ្សាយដែលមិនបង្ហាញលិខិតនឹងថាគេជូនដំណឹងយ៉ាងម៉េចផងទេព្រោះអាលិខិតនឹងអត់អាចជូនដំណឹងបានអត់អាចទៅប្រាប់ផ្សព្វផ្សាយជាសាធារណៈបានហេតុអីបានជាអញ្ចឹងបងប្អូននីតិវិធីស៊ើបអង្កេតគឺគេរក្សាសាក្សីព្រោះរដ្ឋាភិបាលក្រៅប្រទេសខ្លួនឯងខ្លាចជាសាក្សីឯណាបើសិនជាតុលាការនេះឥឡូវទីហោប្រាប់ថាគេអញ្ជើញមកហើយយើងទៅបង្ហាញថាក្រុមមានប្រមាណអ្នកទៅបង្ហាញជាសាក្សីរស់ហើយចុះបើអ្នកណាធ្វើឃាតគាត់ទៅបរិសាសាក្សីនឹងវាសំខាន់ឥឡូវឧទាហរណ៍ថាក្រុមថៃចុះគេដឹងថាអូក្រុមនេះទៅប្តឹងគេដើម្បីឲ្យគេទទួលខុសត្រូវខ្លាចគេបាក់មុខខ្លាចអីអញ្ចឹងដើម្បីបំបត្តិភ័ស្តុតាងគឺគេសម្លាប់សាក្សីគេធ្វើបាបធ្វើទុកបុកម្នេញពួកគាត់ទៅដើម្បីឲ្យបាត់ភ័ស្តុតាងតើវាខាតប៉ុណ្ណានីតិវិធីយុត្តិធម៌ក៏ខាតនីតិវិធីអីក៏ខាតសាក្សីក៏ស្លាប់ចឹងនីតិវិធីស៊ើបអង្កេតនេះទី1គឺគេមិនអោយផ្អើលទី2គេមិនអោយស្លាប់សាក្សីដែលជាសាក្សីរស់ផងដូច្នេះនីតិវិធីវាមានភាពស្មុគស្មាញច្រើនណាស់ហើយការចូលទៅក្នុងតុលាការនេះទៀតសោតគឺយើងអត់អាចថតរូបអីបានជាមួយនឹងកាឡាបញ្ជីឬក៏មន្ត្រីតុលាការគេទេគ្មាននីតិវិធីណាគេឲ្យធ្វើដូច្នេះទេលើកលែងតែតុលាការហ្នឹងចេញសេចក្តីប្រកាសព័ត៌មានថាគេចាប់ផ្ដើមចាត់ការបណ្ដឹងហ្នឹងហើយស៊ើបអង្កេតអីអញ្ចឹងទៅអានោះគេផ្សាយនៅលើ website របស់គេតែម្ដងប៉ុន្តែដល់ពេលបើកសវនាការបានសវនាការសាធារណៈហើយការដែលពាក់ស្លាកថាជាអ្នកដែលចូលទៅលេងចូលអីហ្នឹងណាគឺជារឿងធម្មតាទេចូលទៅអាគាររដ្ឋាភិបាលអាគាររដ្ឋបាលសាធារណៈបែបនេះអ្នកដែលមិនមែនជាបុគ្គលិកនៅក្នុងទីនោះដែលគ្មានប័ណ្ណជាបុគ្គលិកគឺត្រូវតែមានស្លាកសូម្បីតែមន្ទីរពេទ្យនៅស្រុកនេះស្រុកអាមេរិកនេះ
ពេលដែលយើងចូលមន្ទីរពេទ្យធំនៅទីនេះសុទ្ធតែមានស្លាកគេឲ្យ scan ដាក់ ID ទៀតព្រោះគេការពារសុវត្ថិភាពគ្រូពេទ្យនិងអ្នកជំងឺដើម្បីឲ្យដឹងថាយើងមកនេះគឺជាអ្នកមកជាភ្ញៀវហើយត្រូវមានការដែលត្រូវ escort បានន័យថាតាមដើម្បីជួយនាំផ្លូវនាំអីយើងនឹងដូច្នេះរឿងនីតិវិធីអញ្ចឹងយើងទៅនាំគ្នាវល់ក្បងចោតប្រកាន់ថាទៅជាភ្ញៀវទៅលេងមិនឃើញចូលប្រជុំសវនាការស្អីផងបោកយកស្រោមសម្បត្តិអីអូយបានហើយប្រជាពលរដ្ឋមិនល្ងងពេកទេហើយកុំធ្វើជាល្ងងពេកពេលខ្លះអស់លោកធ្វើជាល្ងងហើយនាំគ្នាបំផ្លាញគ្នាចំណេញអីចំណេញបានតែប្រជាពលរដ្ឋក្តៅក្រហាយមួម៉ៅនឹងរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាទៀតហ្នឹងតើអស់លោកចំណេញអីខ្ញុំពងតែឆ្ងល់យើងទៅយកការវាយប្រហារជេរគ្នាចុះបើសិនជាអស់លោកជាខ្មែរខ្ញុំនិយាយឲ្យខ្លីខ្ញុំមិនចោទអស់លោកជាសាសនាទេបើអស់លោកជាខ្មែរមានខួរក្បាលជាខ្មែរឈាមជ័រជាខ្មែរហើយមានក្រុមម្នាក់គេទៅប្តឹងថៃដើម្បីឲ្យខ្ជាក់ដីឬក៏សងការខូចខាតមកដល់ខ្មែរផ្ដល់កិត្តិយសសំណងអីសពបែបយ៉ាងតើយើងឈឺចាប់នឹងខ្មែរគ្នាឯងដែរទេខ្ញុំរកនឹងមិនឃើញសោះចុះហេតុអីបានជាអស់លោករាល់ថ្ងៃហ្នឹងធ្វើពហិការផលិតផលថៃររឿងថៃគ្រប់បែបយ៉ាងហេតុអីក៏យើងក៏ច្បាស់លាស់ម៉េះអាហ្នឹងដល់ពេលឥឡូវចូលដល់សាច់ការយើងបែរជានាំគ្នាមកវាយប្រហារគ្នាឯងជារឿងអកុសលក៏ប៉ុន្តែយ៉ាងណាបងប្អូននេះគឺជារឿងដែលខ្ញុំបកស្រាយបន្តិចដើម្បីឲ្យបងប្អូនដែលរិះគន់ក្រុមខាងអ្នកដែលគេយកបណ្ដឹងដាក់ទៅតុលាការព្រហ្មទណ្ឌអន្តរជាតិនឹងឲ្យដឹងអំពីនីតិវិធីត្រួសតែបញ្យលប៉ុណ្ណាក៏ដូចចាក់ទឹកលើក្បាលទៀតដែរអ្នកខ្លះគឺធ្វើដេកលក់បងប្អូនយើងទៅដាស់មនុស្សដែលដេកលក់ស្កប់ស្កល់ហ្មងអត់អីប៉ុន្តែអ្នកដែលធ្វើពើជាដេកលក់យើងដាស់ស្លាប់ខ្លួនក៏មិនភ្ញាក់ដែរតែយ៉ាងណានេះជាធម្មទានឲ្យបងប្អូនយល់ថាអ្វីដែលក្រមរដ្ឋាភិបាលក្រៅប្រទេសគាត់ធ្វើគឺតាមនីតិវិធីតុលាការឥឡូវចេញមកគឺលោកអ៊ុំសំអានគាត់បានប្រកាសជាអលរឹកថាបានជោគជ័យដំណឹងល្អក៏ប៉ុន្តែខ្ញុំជឿថាមានរឿងច្រើនណាស់ដែលពួកគាត់មិនអាចនិយាយជាសាធារណៈបានទេខ្ញុំចាប់ចំណុចដែលលោកអ៊ុំសំអានធ្វើការផ្សាយផ្ទាល់ពេលដែលចេញពីតុលាការព្រហ្មទណ្ឌអន្តរជាតិពេលជួបហ្នឹងដែលមានលោកអ៊ូសាម៉ាឌីមានអីផងហ្នឹងគឺលោកបាននិយាយអំពីលោកអ៊ូសាម៉ាឌីដែលបានទៅប្រាប់រដ្ឋអាជ្ញាក្រុមគេកត់ត្រាយ៉ាងញាប់ដៃតាក់ទងនឹងរឿងឆបបោកអនឡាញតាក់ទងនឹងណាពាក់ព័ន្ធអង្គការមហាមន្ត្រីណាតាក់ទងនឹងអាគារឆបបោកអនឡាញដែលស្ថិតនៅក្នុងដែនអធិបតេយ្យកម្ពុជាដែលជាដីខ្មែរឲ្យគេទម្លាក់គ្រាប់ទម្លាក់អីហ្នឹងគឺបានន័យថាថៃឈ្លានពានកម្ពុជាតែតាក់ទងនឹងឆបបោកអនឡាញអីចឹងទៅហើយលោកអ៊ុំសំអានក៏មាន dossier មានអីបន្ថែមភស្តុតាងដើម្បីឲ្យគេយកទៅពិនិត្យរឿងនេះគឺអ្វីដែលខ្ញុំចាប់ពីប្រសាសន៍របស់លោកអ៊ុំសំអានគាត់បាននិយាយថាគេអាចនឹងក៏ហៅពួកគាត់ម្ដងទៀតដើម្បីឲ្យចូលទៅដាក់បំភ្លឺឬក៏អ្វីថែមទៀតព្រោះអានេះជានីតិវិធីបឋមមួយនៅក្នុងការដែលហៅភាគីដែលដាក់បណ្ដឹងហ្នឹងទៅសាកសួរដើម្បីឲ្យដឹងថាតើបណ្ដឹងហ្នឹងវាពិតអត់ហើយមានមនុស្សឈឺឆ្អាលហើយមានភ័ស្តុតាងអញ្ចឹងដូច្នេះបានន័យថាតុលាការនេះគឺចាប់អារម្មណ៍នឹងបណ្ដឹងរបស់តុលាការរបស់រដ្ឋាភិបាលក្រៅប្រទេសតើគេហៅទៅជួបលើកណាទៀតឬក៏មិនជួបទៀតរឿងនេះគឺអ្វីដែលគួរឲ្យសាទរគឺពួកគាត់បានប្រឹងប្រែងអស់ពីលទ្ធភាពគួរតែសាទរគួរតែលើកទឹកចិត្តគួរតែជូនពរគាត់ទៅព្រោះលទ្ធផលគឺបានប្រយោជន៍ដល់ប្រជាជាតិខ្មែរយើងទេតារឿងជាមួយថៃនេះអត់អាចនឹងរឿងថ្កោលទោសជូនដំណឹងមិនទទួលស្គាល់បដិសេធអីទេគឺរឿងប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិដែលខ្ញុំនិយាយម្ដងហើយម្ដងទៀតព្រោះតវ៉ាមិនទទួលស្គាល់បដិសេធធ្វើទៀតទៅអត់អីទេវាអត់ខាតបង់អីទេក៏ប៉ុន្តែក្នុងពេលជាមួយគ្នាហ្នឹងគឺប្តឹងឲ្យលើកទឹកចិត្តដាក់ភស្តុតាងប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិហើយមិនគួរណាមកវាយប្រហាររឿងស្រោមសបុតរឿងអីហ្នឹងវាដូចជារកម្មចិត្តខ្ញុំជឿថាអ្នកដែលទាស់នឹងរដ្ឋាភិបាលក្រៅប្រទេសហ្នឹងគឺគាត់ភ័យមែនតើព្រោះភ័យខ្លាចប្រជាប្រិយរបស់ក្រុមប្រឆាំងនៅក្រៅប្រទេសនេះមានពេលដែលរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាកំពុងតែចុះខ្សោយខ្លាំងមែនតើការចុះខ្សោយខ្លាំងនេះហើយដែលធ្វើឲ្យពួកក្រុមគាត់ពិបាកចិត្តតែពិបាកចិត្តគឺមានអីក្រៅពីបំផ្លាញទេបន្សាបយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនកម្ពុជាគឺបន្សាបអ្នកដែលផ្លុំកញ្ចែគឺយកអាទឹកនឹងដាក់ក្នុងកញ្ចែឲ្យផ្លុំលែងលឺឬក៏យ៉ាងហោចណាស់ក៏ធ្វើឲ្យគាត់ស្រែកអត់លឺចង់បន្សាបគឺវាយប្រហារកុំឲ្យគាត់មានឥទ្ធិពលក្នុងការនិយាយពីបញ្ហារបស់គណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលតែក៏អត់កែទេព្រោះអត់មានសមត្ថភាពនឹងកែបានទេអញ្ចឹងជាជាងការឲ្យគាត់រួចភ្លើងគឺគាត់មកអង្គុយបក់ផ្សែងអញ្ចឹងខ្ញុំអត់ឆ្ងល់ទេមានតែប្រជាពលរដ្ឋខ្មែរយើងយកទៅពិចារណាខ្ញុំជឿថាចំពោះខ្ញុំជាយោបល់ទេ
ចំពោះពួកខាងក្រមគណៈបកប្រជាជនកម្ពុជានិងអ្នកគាំទ្ររដ្ឋាភិបាលកម្ពុជាឬគណៈបកកណ្ដាលអំណាចនេះណាជាជាងហែកស្លឹកឆ្នោតដែលនៅសល់សេសសល់តិចតួចចោលណាគឺនៅស្ងៀមជាជាងស្រដីទៅពៀចេកខ្ចីជាជាងតនេមាត់វិញល្អជាងគឺឲ្យអាមីអាថោងសកម្មជនMMO គូលលោកអីពួកគាត់ហ្នឹងគឺថាអឺនៅស្ងៀមទៅជាជាងការទៅវាយប្រហារក្រុមប្រឆាំងដែលយកទៅដាក់នៅក្នុងតុលាការគឺគេមើលឃើញថាយើងនឹងទៅជាបំផ្លាញទៅជារៅឆានទៅជាឆាឆៅទៅជាគ្រប់គ្រងថៃទៅវិញណាដែលយើងគិតថាយើងនឹងចោតគេក្រុមគេថាលក់ក្បាលឲ្យថៃតែដល់យើងទៅជាគ្រប់គ្រងថៃព្រោះអីអ្នកដែលឈឺចាប់គួរតែថៃតាមម៉ោងនេះអ្នកដែលឈឺចាប់ភ័យបំផុតគួរតែថៃអ្នកដែលនឹងធ្វើបាបរដ្ឋាភិបាលក្រៅប្រទេសគួរតែថៃព្រោះគេអត់ចង់ឲ្យដាក់ប្តឹងដាក់អីទៅគេទេព្រោះថៃខ្លាចណាស់តុលាការអន្តរជាតិតែផ្ទុយទៅវិញវាបែរមកជាខ្មែរគ្នាឯងទៅវិញនេះហើយដែលខ្មែរយើងបែកបាក់ជាតិអត់មានថ្ងៃផ្សះផ្សាគ្នាបានប៉ុន្តែបែកបាក់យ៉ាងណាខ្ញុំនៅតែលើកទឹកចិត្តឲ្យរដ្ឋាភិបាលក្រៅប្រទេសនេះបន្តអាការដែលដាក់ប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិនិងតុលាការយុតិធធម៌អន្តរជាតិទៀតផងដើម្បីឲ្យថៃខ្ចាក់ដីទាំងអស់មកឲ្យខ្មែរវិញហើយសងខ្មែរគ្រប់រាល់ការខូចខាតបាទព័ត៌មានបន្ថែមទៀតខ្ញុំនឹងយកព័ត៌មានពីគាត់ព្រោះខ្ញុំបានស្នើសុំសម្ភាសលោកអ៊ុំសំអានដែរក៏ប៉ុន្តែគាត់ថាដោយសារតែកិច្ចការងារមួយចំនួនគឺមានកិច្ចការសម្ងាត់ច្រើនដែលមិនអាចនិយាយប្រាប់អស់ប៉ុន្តែយ៉ាងណាបងប្អូនវាគ្មានស្អីលើសនឹងទៀតទេចង់និយាយថាពួកគាត់បានចូលទៅតុលាការហើយដាក់ប្តឹងនេះគឺជានីតិវិធីចឹងតុលាការគេនឹងចាត់ការគេហៅអីទៀតក៏អត់មានអីភ្ញាក់ផ្អើលដែរចឹងចាំតែត្រៀមខ្លួនជួយឧបត្ថម្ភពួកគាត់ទៅទាំងជួលមេធាវីទាំងអីព្រោះដំណើរការនេះគឺពួកគាត់មានទឹកមាត់ប្រៃហើយមិនមែនសុកគេចេះតែហៅទៅបានទេតុលាការដូចខ្ញុំនិយាយចឹងសំណុំរឿងគេច្រើនណាស់បើគេហៅគឺគេឲ្យតម្លៃខ្មែរយើងនៅក្រៅប្រទេសជាពិសេសដែលខំប្រឹងដុតដៃដុតជើងដាក់ប្តឹងទៅគេហើយការដែលជួយឧបត្ថម្ភពួកគាត់នេះគឺជារឿងដ៏ចាំបាច់បំផុតដែលបងប្អូនត្រូវធ្វើហើយទុកឲ្យខាងក្រមគណៈបកប្រជាជនកម្ពុជានៅទាញទុំដូចឆ្លើងកបីនឹងទៀតទៅឥឡូវលោកហ៊ុនម៉ាណែតឯណោះវិញឥឡូវរឿងទុកមួយឡែកសិនតឡាការព្រមតនអន្តរជាតិព្រោះនីតិវិធីនេះទៅហើយចំពោះខ្ញុំគឺខ្ញុំសប្បាយចិត្តហើយខ្ញុំក៏អរគុណក្រុមសកម្មជនរដ្ឋាភិបាលក្រៅប្រទេសដែលដុតដៃដុតជើងចាយលុយកប៉ៅខ្លួនឯងទិញសម្បត្តិយន្តហោះទិញអីទៅធ្វើខ្លួនឯងសពបែបយ៉ាងគួរតែទាំងអស់គ្នាសាទរមិនចឹងបងប្អូនតែខ្ញុំឃើញបងប្អូនសាទរច្រើនណាស់ 90% ជាងហើយដែលសាទរនៅតែប្រមាណភាគរយដែលពួកគាត់បានលុយពីគណៈបកកណ្ដាលអំណាចដើម្បីឲ្យស្រែកជេរស្រែកបចោប៉ុន្តែដូចខ្ញុំនិយាយចឹងថាពួកគាត់នឹងហែកស្លឹកឆ្នោតគណៈបកប្រជាជនកម្ពុជាដែលនៅសល់ប្រមាណចុងក្រោយនោះទេលោកហ៊ុនម៉ាណែតបដិញ្ញាមិនកាត់បន្ថយក្រសួងដែលមានចំនួនច្រើនហួសទេរឿងនេះហាឃើញយើងខកចិត្តគឺខកចិត្តអញ្ចឹងថ្នាក់ដឹកនាំយើងគឺអញ្ចឹងចេញមកគេទៅដល់ណាអស់ហើយឯងនឹងបច្រាស់គេម្នាក់ឯងអញ្ចឹងលោកហ៊ុនម៉ាណែតថ្ងៃនេះនៅពេលដែលគាត់ចុះទៅសម្ពោធអាគារឬក៏សមិទ្ធិស្ពានថ្នល់ឬស្អីនៅខេត្តកាចេះអីហ្នឹងគឺគាត់បានលើកឡើងនិយាយពីរឿងស្អំចិត្តប្រជាពលរដ្ឋដែលភ័យខ្លាចគេបង្រួមក្រសួងហើយក៏ប្រាប់ទៅអ្នកដែលភ័យខ្លាចគេអត់បង្រួមក្រសួងដែរកុំឲ្យអស់សង្ឃឹមខ្ញុំពេលខ្លះខ្ញុំស្ដាប់គាត់ដូចចង់កញ្ញាញ់ខួរដែរគាត់ផ្ដាំទៅបងប្អូនទាំងអស់ដែលតូចចិត្តតូចថ្លើមឬក៏ខកចិត្តអស់សង្ឃឹមថារដ្ឋាភិបាលមិនបង្រួមក្រសួងមន្ទីរទេគាត់ថាកុំអស់សង្ឃឹមអីរដ្ឋាភិបាលអត់បង្រួមក្រសួងឬកាត់បន្ថយទេហើយចុះបើគេអស់សង្ឃឹមរឿងអត់កាត់បន្ថយក្រសួងឥឡូវគាត់ថាកុំអស់សង្ឃឹមព្រោះរដ្ឋាភិបាលអត់កាត់បន្ថយក្រសួងទេគ្រាន់តែរកវិធីអីផ្សេងដោះស្រាយអានេះដូចខ្មែរយើងនិយាយភាសាមួយថាតាំងតែពីឈឺមកអត់ស្រួលខ្លួនរហូតដែលយើងនិយាយភាសាហ្នឹងគេហៅ logic ចឹងគឺកញ្ញាញ់ខួរព្រោះអត់យល់សោះព្រោះតាំងពីឈឺមកអត់ស្រួលខ្លួនរហូតតែឈឺវាអត់ស្រួលខ្លួនហើយទៅដល់និយាយចឹងទៅវាដឹងបានន័យថានិយាយដើម្បីអីផងគាត់ថាកុំភ័យអីអ្នកដែលភ័យព្រួយអស់សង្ឃឹមខ្លាចរដ្ឋាភិបាលអត់ព្រមបន្ថយក្រសួងឲ្យនៅរួមតូចកុំភ័យរដ្ឋាភិបាលអត់បន្ថយទេអញ្ចឹងនឹងគាត់មិនភ័យគាត់មិនអស់សង្ឃឹមគាត់ថាចាំគេរកវិធីដោះស្រាយផ្លូវដូចជាអ្នកកំ pl ែងមិនទេលោកហ៊ុនម៉ាណែតខ្ញុំសូមសរសើរលោកប៉កែកំ pl ែងមែនតើគេបារម្ភពីរឿងក្រសួងច្រើនពេកអត់បន្ថយគាត់ថាកុំអស់សង្ឃឹមអីអ្នកដែលថារដ្ឋាភិបាលមិនបន្ថយព្រោះអីរដ្ឋាភិបាលមិនបន្ថយទេនឹងទុករក្សាក្រសួងដដែល
គ្រាន់តែរកវិធីផ្សេងដោះស្រាយរបៀបវិមជ្ឈការមិនគាត់នោះដែលគាត់និយាយថាហើយគាត់យកឧទាហរណ៍ឲ្យយើងស្ដាប់ហើយបងប្អូនចាំមើលសប្បាយចិត្តបោះឆ្នោតឲ្យគាត់បាន4 10អាណត្តិទៀតទៅគាត់យកឧទាហរណ៍ឥណ្ឌូនេស៊ីដែលគេទៅតែតម្លើងក្រសួងពី34ក្រសួងមក48ក្រសួងប៉ាកែខ្ញុំសូមសរសើរដោយស្មោះដែលលោកហ៊ុនម៉ាណែតប៉ាកែជានាយករដ្ឋមន្ត្រីយើងនៅពេលដែលប្រជាពលរដ្ឋអត់បាយហូបជាជាងយើងមើលគេមានហ្វីឡុងហ្វីឡេលោកលាក់ឬក៏មានរបស់របរហូបចុកគ្រប់គ្រាន់យើងឲ្យប្រជាពលរដ្ឋទៅមើលរបបខ្មែរក្រហមអាពេលយើងអត់អីហូបអត់ផ្ទះសំបែងស្នាក់នៅដើរសុំទានដែលលំបាកអីចឹងគាត់ចាប់ផ្ដើមនាំមិនមើលខ្មែរក្រហមអង្គបាយហូបបបរតែ3ពេលតែគាត់អត់ទៅមើលអាគេចាប់ផ្ដើមហូបលុកលាក់ហូបអីអស់ហើយគេទៅស្អីណាដល់ឋានប្រច័នអស់ហើយគាត់អត់ទៅប្រៀបធៀបទេគាត់ទៅមើលនរុអាវជ័យហ្នឹងដើម្បីឲ្យយើងទាំងអស់គ្នាឃើញទាំងអស់គ្នាថាគាត់និយាយត្រូវព្រោះកាលខ្មែរក្រហមហូបក្ដួចផងរស់បានដល់មកឥឡូវហើយយើងមានបាយ3ពេលមានអីដែរហើយគេក៏ប៉ុណ្ណឹងហើយចង់បានអីទៀតណាវាទៅជាអញ្ចឹងណាបងប្អូនមានដឹកនាំបែបនេះហាបើដឹកនាំគ្រួសារវិញគឺលលាយឲ្យគ្រួសារហ្នឹងព្រោះអីពេលដែលកូនចៅអត់រៀនឆ្លាតអត់រៀនប៉ាកែអត់ព្រមទៅមើលអ្នកប៉ាកែគាត់ទៅមើលពួកអ្នកជួញដូរគ្រឿងញៀនហិតកាវចាក់សាក់ពេញខ្លួនឬក៏មកគ្រួសារធ្វើស្រីពេទ្យសាចារ5នាក់អីវិញគាត់ឲ្យទៅមើលអញ្ចឹងគ្រួសារយើងលំបាកមែនតែគ្រួសារគេលួចប្លន់ឆក់ជួញដូរគ្រឿងញៀនបងធំបងតូចអីពេញទឹកពេញដីហើយយើងអីក៏ពិបាកចិត្តមកម៉េះយើងទៅមើលចេះវិញអប់រំកូនហ្នឹងដើម្បីឲ្យធូរធូងប៉ុន្តែអត់ទៅមើលអាគ្រួសារគេដែលរីចម្រើននេះខ្ញុំឆ្ងល់មែនតើហេតុអីបានជាគូក្បាលមេដឹកនាំរបស់យើងគិតទៅរកអារឿងរកផែលអញ្ចឹងវិញហើយបើទៅប្រៀបធៀបឥណ្ឌូនេស៊ីនឹងទៀតសោតហ្នឹងក៏តែមិនត្រូវទៅទៀតឥណ្ឌូនេស៊ីតម្លើងក្រសួងពី34ទៅ48កាលពីឆ្នាំ2024គាត់និយាយត្រូវគឺខែកញ្ញាឆ្នាំ2024សភាឥណ្ឌូនេស៊ីតម្លើងក្រសួងពី34ទៅ48បងប្អូនមានដឹងថាប្រជាពលរដ្ឋឥណ្ឌូនេស៊ីមានប្រមាណលានអ្នក288លានអ្នកប្រជាពលរដ្ឋឥណ្ឌូនេស៊ីមាន288លានអ្នកបងប្អូនមានដឹងថាកោះឥណ្ឌូនេស៊ីមានប៉ុន្មានទេ17000កោះហើយនៅក្នុងកោះហ្នឹងគឺមាន6000កោះដែលមានប្រជាពលរដ្ឋរស់នៅហើយដែលត្រូវការរដ្ឋបាលឃុំសង្កាត់ក្រសួងមន្ទីរហ្នឹងចុះទៅចែកដោយថាដោះស្រាយទុកប្រជាពលរដ្ឋបង្កើតក្រសួងមន្ទីរហ្នឹងឲ្យច្រើនដើម្បីឲ្យទៅដល់ប្រជាពលរដ្ឋព្រោះ288លាននាក់លើសចំនួនប្រជាពលរដ្ឋខ្មែរប្រមាណដងបងប្អូនបើ10ដងគឺ180លានមិនអញ្ចឹងនេះលើសប្រជាពលរដ្ឋខ្មែរដល់ទៅជិត25ដងឯណោះ20ដងជាងឯណោះលើសប្រជាពលរដ្ឋយើងអញ្ចឹងគេតម្លើងក្រសួងពី34ទៅ48ដូចជាមិនមានអីប្លែកដែរទេគ្រាន់តែថាវាអត់ត្រូវការក្នុងនឹងប្រជាពលរដ្ឋឥណ្ឌូនេស៊ីគេតវ៉ាព្យុះភ្លៀងដែរគេថាធ្វើឲ្យមានបញ្ហាខាតថវិការដ្ឋអីច្រើនតែឥណ្ឌូនេស៊ីគេថាចោះបើកោះដល់ទៅ6000កោះហើយហ្នឹងប្រជាពលរដ្ឋនៅតើបើអត់មានក្រសួងមន្ទីរដោះស្រាយបញ្ហាតើធ្វើម៉េចបងប្អូនមានបាយហូបឧទាហរណ៍វាសមហេតុសមផលអាហ្នឹងបើគាត់ប្រៀបធៀបទៅឥណ្ឌូនេស៊ីថាគេឡើងច្រើនហេតុអីក៏យើងថយចុះគាត់ទៅប្រៀបធៀបទៅអាហ្វ្រិកខាងត្បូងអីណាដែលតម្លើងក្រសួងឡើង2 3អីទៀតក៏ប៉ុន្តែសរសើរគាត់ដែរគាត់មើលថាតែវៀតណាមគេកាត់បន្ថយពី18មក14ដែរចិនគេកាត់បន្ថយចិន1400លានអ្នកគេកាត់បន្ថយក្រសួងដែរវៀតណាមក្រសួងគេកាលមុន18គេចុះនៅ14ខេត្តគេ50 60គេចុះនៅខេត្តបរួមខេត្តអីគាត់មើលអាហ្នឹងដែរប៉ុន្តែគាត់យកឥណ្ឌូនេស៊ីបាច់មកគាត់ថាធ្វើតាមឥណ្ឌូនេស៊ីតាមអាហ្វ្រិកអាគេធ្វើល្អក្បែរលបងផ្ទះឯងហ្នឹងអត់ធ្វើទេហើយគាត់ប្រាប់ថាកុំឲ្យអស់សង្ឃឹមអីពួកអត់កាត់បន្ថយឥឡូវខ្ញុំនិយាយអំពីបញ្ហារឿងការមិនបង្រួមក្រសួងហើយតើមានប្រសិទ្ធភាពអីហេតុអីបានជាខ្មែរអត់បង្រួមក្រសួងពេលវេលាខ្លីមែនតើបងប្អូនខ្ញុំមិនអាចផ្សាយព័ត៌មាននេះចប់ទេព្រោះដោយសារពេលវេលាខ្លីតាមពិតបើយើងគិតមើលទៅក្រសួងមន្ទីររបស់យើងសប្តាហ៍ថ្ងៃនេះមាន31ក្រសួងមន្ទីរ31ប្រជាពលរដ្ឋ18លាននាក់មន្ត្រីរាជការយើងដឹងមានប៉ុន្មានទេបងប្អូនសរុបមាន232,034នាក់អាហ្នឹងនៅក្នុងឆ្នាំ2023 200,000នាក់ជាងមន្ត្រីរាជការយើងប្រាក់បៀវត្តទាំងរាជការស៊ីវិលទាំងទាហានណាដឹងត្រូវការចំណាយលើពួកគាត់ប្រមាណនេះក្នុងមួយឆ្នាំ$2,500 លាន
ទាំងរាជការហើយ2500លានដុល្លារនេះទៅវិស័យយោធាព្រោះយោធាមានទាហានប្រហែលជាតែ120,000នាក់ឯងប្រាក់ខែយើងគិតថាប្រហែល300ចុះម្នាក់អញ្ចឹងទាហានអស់តែប្រហែលជា500លានដុល្លារទេអញ្ចឹងនៅក្នុង2500លានដុល្លារនៃថវិកាគឺស្មើនឹង33%នៃថវិកាជាតិគឺយកទៅបើកឲ្យប្រាក់ខែតាជិត35%ទៅបើកឲ្យប្រាក់ខែមន្ត្រីរាជការគឺ2000លានដុល្លារនៅក្នុងក្រសួងមន្ទីរទាំងអស់ហ្នឹងប៉ុន្តែសប្តាហ៍ហ្នឹងអា2500លានដុល្លារឬក៏2000លានដុល្លារយើងក៏និយាយវិស័យតបយើងដក500លានទៅតបចោះព្រោះហ្នឹងបំរើវិស័យកងតបកុំប៉ះពីគាត់តែអាក្រសួងមន្ទីរយើងនៅសល់2000លានដុល្លារដែលយកទៅចាយចុះបើសិនយើងបង្រួមក្រសួងមន្ទីរនេះឲ្យនៅត្រឹមតែ15 31មក15ព្រោះយើងមានគ្នាតែ1លាន8 10លានណាតើយើងដឹងសល់លុយប៉ុន្មានទេបងប្អូនសល់លុយ1000លានដុល្លារខ្ញុំអត់បាច់ទៅបូកកណនីស្អីទេនេះគឺជាតួលេខរបស់រដ្ឋាភិបាលតើលុយប្រាក់ខែរាជការហើយនឹងទាហានគឺ2លាន5សែននៅក្នុងមួយឆ្នាំចាឥឡូវដល់អា500នៅសល់2លានអញ្ចឹង2លានចែកជា2បើទម្លាក់ក្រសួងមកនៅត្រឹមតែ15យើងសល់1000លានដុល្លារ1000លានដុល្លារបងប្អូនសាកគិតមើលយកទៅជួយអីបានច្រើនណាស់ជួយវិស័យស្អីក៏បានយ៉ាងហោចណាស់ក៏ឲ្យយើងទៅសងបំណុលគេដែលជាពាក់គេ13,000លានដុល្លារបានសង1000លានដុល្លារមួយឆ្នាំសងតែ13ឆ្នាំអស់បំណុលយើងអត់ជាពាក់ការប្រាក់គេទៀតឥឡូវការប្រាក់គេគឺមួយឆ្នាំយើងសងគេ100លានដុល្លារគ្រាន់តែការប្រាក់ប្រជាពលរដ្ឋកាត់ពេជ្រមកជាពាក់គេជិត800ដុល្លារអត់បានចាយលុយមួយរៀលម្នាក់អារឿងដែលបានឬឥឡូវរឿងដែលសំខាន់ហើយយើងមើលនិយាយពីគណៈរដ្ឋមន្ត្រីយើងមានដល់ទៅ70គ្រាន់តែរដ្ឋលេខាធិការ69នៅក្នុងជួរគណៈរដ្ឋមន្ត្រីខ្មែរហ្នឹងមិនដឹងជាយកឲ្យកែបខេត្តកែបគ្រាន់តែខេត្តមួយមានប្រជាពលរដ្ឋ3-4ម៉ឺននាក់ហ្នឹងណាគ្រាន់តែស្នងការរង22នាក់ស្នងការនិយាយពីប៉ូលីសទាហានឬក៏មន្ត្រីហ្នឹងគឺថាមិនដឹងយកទៅឯណាអត់ខ្មាស់គេសោះប្រជាពលរដ្ឋសំបីលោកសសុខាក៏និយាយសាយខ្លួនឯងថាស្នងការនៅកែបនឹងគឺច្រើនមែនតើខ្មាស់គេទេបងប្អូនហើយយើងអត់ព្រមកែតើយើងហាត់ឥឡូវចំណុចខ្ញុំនៅសល់ព័ត៌មានច្រើនខ្ញុំនិយាយមិនអស់មែនក៏ប៉ុន្តែខ្ញុំនឹងសងម្ដងនេះគឺដោយសារជាប់មាត់នឹងរឿងណែ ICC ផងនឹងរឿងលោកហ៊ុនម៉ាណែតដែលមិនបន្ថយក្រសួងនេះផងរឿងចេះបងប្អូនហេតុអីបានជារដ្ឋាភិបាលមិនកាត់បន្ថយក្រសួងបងប្អូនមានដឹងទេចម្លើយគឺខ្លីរដ្ឋាភិបាលសប្តាហ៍នេះគឺត្រូវការឲ្យក្រមមន្ត្រីរាជការឬក៏លលោកឬក៏អ្នកដែលគាត់តាក់ពីក្រមប្រឆាំងមកដើម្បីបង្កើតក្រសួងមន្ទីរអនុរដ្ឋលេខាធិការឬការងារទីប្រឹក្សាឧត្តមមន្ត្រីអីទាំងអស់ហ្នឹងគឺដើម្បីជាអ្នកខុសនិកជាអ្នកឃោសនាឲ្យគណៈបកប្រជាជនកម្ពុជាជួយទ្រទ្រង់ជួយការពារជួយកាងឲ្យគណៈបកប្រជាជនកម្ពុជាព្រោះមន្ត្រីរាជការស៊ីវិលសប្តាហ៍នេះបាយបិណ្ឌជាបាយបាទេអត់ដឹងការងារច្បាស់លាស់ទេគឺចោះទៅពង្រឹងបកម៉ោងក្រៅម៉ោងអីក៏ដោយប៉ុន្តែវាចបោកចបល់មិនដឹងបាយបិណ្ឌជាបាយបាតម៉ោងណាម៉ោងរត់ម៉ោងណាម៉ោងឯកជនទេដូច្នេះបើកាត់បន្ថយពួកគាត់តើធ្វើយ៉ាងម៉េចឲ្យស្អំចិត្តអ្នកដែលគាត់ទិញលលោកឬក៏ហៅឲ្យចូលមកបានដើម្បីបរិយាក្រសួងមន្ទីរទាំងអស់ហ្នឹងធ្វើម៉េចដើម្បីឲ្យគាត់ស្ងប់ចិត្តអ្នកទាំងអស់ហ្នឹងនឹងទៅតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលចង់រត់ចោះចូលមកខាងគណៈបកប្រឆាំងវិញហើយដូច្នេះរឿងទាំងអស់នេះគឺជារឿងអំណាចរឿងបកពួករឿងអីមិនមែនជារឿងប្រជាពលរដ្ឋទេបើរឿងប្រជាពលរដ្ឋ8 10លានអ្នកអត់ត្រូវការ31ក្រសួងទេ15ក្រសួងនឹងច្រើនពេកផងហើយបង្រួមការងារមកហើយធ្វើកិច្ចការងារទៅហើយជួលអង្គការសង្គមស៊ីវិលយកអាលុយ1000លានដុល្លារនេះបើមកជួលអង្គការសហគមន៍នៅមូលដ្ឋានឲ្យធ្វើការក៏មិនដឹងថាបានផលប្រយោជន៍ដល់ប្រជាពលរដ្ឋប៉ុណ្ណាដែរប៉ុន្តែអស់លោកយកមកជញ្ជក់ឈាមដើម្បីប្រយោជន៍សួនតួបកតាដល់ពេលអញ្ចឹងទៅអ្នកទាំងអស់នោះចិត្តបោះឆ្នោតផងតែហ៊ានរំលាយក្រសួងពួកគាត់នឹងខ្លាយទៅជាអ្នកប្រឆាំងរដ្ឋាភិបាលព្រោះអីអត់មានកន្លែងទៅហ្នឹងអ្នកដែលទិញបានពីគណៈបកប្រឆាំងនឹងរត់ទៅគណៈបកប្រឆាំងវិញព្រោះមកបានបាយបាននំប៉័ងអីពីខាងគណៈបកកណ្ដាលអំណាចដែលខំបង្កើតក្រសួងមន្ទីរហើយដល់ពេលចូលទៅម៉ែអើយពុកលួយដល់ឆ្អឹងព្រោះមានទៅការងារអីនាំគ្នាទៅក្រេបជញ្ជក់អាម្ដាយកំពុងរីងរៃផងទៅបឺតជញ្ជក់គ្រប់គ្នាទៀតហឺតតែរីងរៃដូច្នេះរឿងនេះគឺជារឿងមរណាទេហើយនៅពេលដែលលោកហ៊ុនម៉ាណែតនិយាយនេះខ្ញុំដឹងថាគាត់ចង់កែតម្រង់នឹងលឺនិយាយច្រើនដងប៉ុន្តែទៅអត់រួចគាត់យកពាក្យថាគេកែតម្រង់នៅវៀតណាមគេប្រើពេល5ឆ្នាំ10ឆ្នាំអញ្ចឹងបានន័យថាគាត់ចង់ប្រាប់ថាម៉េចទុកឲ្យគាត់មួយអាណត្តិពីរអាណត្តិទៀតទៅបានគាត់កែ
បើអត់កែហើយប្រហែលអាណត្តិទៀតតើយើងធ្វើម៉េចអានេះដូចយើងអត់ទិញស្លឹកឆ្នោតហើយយើងផ្សងត្រូវឆ្នោតចឹងណាបងប្អូនទៅត្រូវអាម៉េចបើយើងអត់ទិញឆ្នោតផងដូច្នេះរឿងនេះគឺខ្ញុំនៅមានរឿងច្រើនទៀតណាស់ដែលនឹងជម្រាបជូនបងប្អូនព័ត៌មានដែលខ្ញុំផ្សាយមកមិញហ្នឹងចំណងជើងឡើង10ប៉ុន្តែខ្ញុំផ្សាយអត់បានទេដោយសារតែដល់ម៉ោងទៅហើយណាមួយការដែលបកស្រាយមួយចំនួនមិនអាចអានព័ត៌មានច្បាស់ទៅហើយចប់បានទេអញ្ចឹងខ្ញុំសន្យាថានឹងផ្សាយព័ត៌មាននេះនៅថ្ងៃត្រង់ចោះដើម្បីកុំឲ្យយប់ទៀតថ្ងៃត្រង់ខ្ញុំសន្យាថាម៉ោង12ថ្ងៃត្រង់ថ្ងៃនៅប្រទេសកម្ពុជាថ្ងៃពុធនេះគឺខ្ញុំនឹងផ្សាយព័ត៌មានដែលខ្ញុំជពាក់នេះទាំងអស់ដើម្បីកុំឲ្យជពាក់វគ្គវិនជាមួយគ្នាទៀតដោយសារពេលនេះខ្ញុំអស់ម៉ោងទៅហើយខ្ញុំសូមជម្រាបលាបងប្អូនត្រឹមប៉ុណ្ណេះដល់ម៉ោងចូលធ្វើការមែនតើហើយសូមអធិស្ឋានដោយសារតែខ្លីបងប្អូនខ្លះថាខ្លីក៏ល្អប៉ុន្តែខ្លីទៅបាន2ម៉ាត់ឥឡូវសិតបញ្ចប់នេះគឺយើងនៅអាឡោះអាល័យនឹងគ្នាហើយតែមិនអីទេយើងនឹងជួបគ្នានៅថ្ងៃត្រង់ទៀតបងប្អូនណាសូមជម្រាបលាបងប្អូនត្រឹមប៉ុណ្ណេះរាត្រីសួស្តីបងប្អូននៅប្រទេសកម្ពុជាអរុនសួស្តីបងប្អូននៅទីក្រុងឡុងបេរដ្ឋកាលីហ្វ័រញ៉ាយើងជួបគ្នាទៀតនៅថ្ងៃត្រង់ថ្ងៃពុធបាទសូមជម្រាបលាសូមអរគុណ